អ្នកអានដេកច្រើនមួយនិយាយច្រើនមួយនឹងអ្នកអានអត់ព្រួយអត់កត់ប្រាងប្រែងអ្នកអានខ្ចោលច្រអងមិនមានកណាងកណែងខាងច្រានសំដាញ់ឲ្យគេឃើញបានហើយធទាំងនោះមិនជាកលយាននាំឲ្យខងខានខាតខូចប្រយោជន៍មេជាប្រធានតិចច្រើនដោយហោចនាំបងប្រយោជន៍ហើយឲ្យវេលា